លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាធីវីបន្ទះពណ៌បៃតងព្រីមណូតប៊ុកគោកមុខចម្រាញ់ពីធម្មជាតិសារ៉ាសារ៉ាបំបត្តិឈឺជុករួយគ្រុនក្តៅប្រើសារ៉ាជាតិថ្នាំមលីខលពីសហរដ្ឋអាមេរិកសារ៉ាសាប៊ូកក់សក់ណូរ៉ាដែកហ្វលីនបំបត្តិការៈឈឺជុកចាប់បានភ្លាមភ្លាមនីអូទីកាបាំឈឺជុករួយសាច់ដុំនឹកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគឈឺក្រពះនិងកាត់បន្ថយអាស៊ីតអរគុណដល់ឡូតាសយើងទាំងអស់គ្នាញ៉ាំនំជើងមាន់ Lotus ស្រួយឈ្ងុយឆ្ងាញ់សាប៊ូនិងក្រែមបន្ទន់សក់បង់តែងថ្មីជាមួយនឹងប្រេងអង្គរពិសេសរបស់ជប៉ុនចា៎អនុញ្ញាតលោកអនកែគ្រប់នឹងជម្រាបសួរទៅដល់ប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីអាណាចក្រនារីដែលកម្មវិធីរបស់យើងតែងតែផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចា៎បងប្អូនទូរទស្សនិកជននឹងបានជ្រាបជាបន្តពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវជាច្រើនចា៎ជាពិសេសគឺចំណេះដឹងដែលចែករំលែកតាមរយៈកម្មវិធីអាណាចក្រនារីរបស់យើងហើយអ្វីដែលកាន់តែពិសេសក្នុងថ្ងៃនេះចា៎យើងនឹងមានជាមួយនឹងមីសតើស្រស់ស្អាតអញ្ជើញចូលរួមមិនត្រឹមតែស្អាតទេថែមទាំងពូកែហើយរឹងមាំថែមទៀតផងចាគាត់នឹងមកជួយចែកម្លេចបាត់វិសោតជំរាបសួរបងចាបន្តខ្ញុំត្រូវធ្វើចឹងអត់ត្រូវទេត្រូវធ្វើមិនជំរាបសួរមើលសោស្អីហើយកត់រាល់សប្តាហ៍ឲ្យតែមានខ្ញុំគេពិបាកកាត់ហ្មងហើយអាសោះសោះសោះមកអីគេណាបងអត់ឃើញខ្ញុំដូចផ្លាស់ប្ដូរគេហៅថាការតុបតែងខ្លួនទៅដូចជាប្រទេសអីគេខ្ញុំគិតថាចែករបៀបចិនចិនតែខ្ញុំមើលឃើញខ្លួនឯងចិនជប៉ុនព្រោះហេតុអីនេះមើលសក់គេស្មើស្មើចិនជប៉ុនយាយយាយចិនជប៉ុនរបៀបអញ្ចឹងដែរជប៉ុនគេហៅគេហៃហៃបើតែខ្ញុំឈឺឈឺអានេះចិនដូចរឿងស្ទើជប៉ុនស្ទើហៃគេចិនកាត់ជប៉ុនគេចិនម៉ាហ្វៀហ្មងគេអូអូនអាសាមើលរឿងជប៉ុនណែអត់ទេអត់ជឿខ្ញុំចូលចិត្តអាសាមើលរឿងរបៀបកាត់ចាក់អ oh. ចាដោយសារតម៉ាក់ខ្ញុំគាត់ថាអត់ចូលចិត្តមើលរឿងស្នេហាទេគាត់ចូលចិត្តមើលរឿងរបៀបប្រយុទ្ធណាចាចាដល់ពេលអញ្ចឹងកូនចាញ់មកចិត្តខ្ញុំហងាយផងដោយសារតែហ្នឹងចាចាវគ្គនេះគឺយើងមានប្រធានបទមួយពាក់ព័ន្ធទៅនឹងមួយក៏វល់ចិត្តឆុងហើយដៃលៀងអកលនៅលៀងហើយហើយមានក៏មកកំដៅអត់ហីកំដៅគេឡើយ30,000 37ទឹងអូយមកអូយឡើងទៅអូយឡើងទៅដល់មកតំណាងហើយមានរបាំងមុខនេះអូយមកអូមកឌីលញោមអូខេអត់ឯងនិយាយលេងឯងក៏ប៉ាត់អត់មានកំហំទឹងឯងចាប់ព័ត៌ទួចេកទួចេកល្អមែនឥឡូវសំខាន់វគ្គហ្នឹងមិនយល់តាប្រធានបាត់របស់យើងពាក់ព័ន្ធទៅនឹងថាកតាបើសិនជាកញ្ញាយ៉ែនសិពេចតែងតែលើគេនិយាយដើមរបស់កញ្ញាយ៉ែនសិពេចរហូតតាកញ្ញាយ៉ែនសិពេចនឹងត្រូវធ្វើបែបណាចាមានអារម្មណ៍បែបណាសំខាន់បើខ្ញុំលឺផ្ទាល់តែជាខ្ញុំទៅវាយគាត់អត់ទេខ្ញុំអត់វាយទេខ្ញុំសួរថាហេតុអីមិនជ័យដើមខ្ញុំចឹងបើអត់ព្រោះថាគេសួរណាចាចាអូខេឥឡូវចង់ដឹងថាតាមម៉ាក់អូនបបោគាត់បកស្រាយមិនហើយគាត់ធ្វើយ៉ាងម៉េចបើសិនជាគាត់ជួបនឹងបញ្ហាទាំងអស់នេះចាតោះទៅទស្សនាទាំងអស់គ្នាជំរាបសួរទស្សនិកជនចាសំណួរមួយនេះគឺទស្សនិកជនគាត់បានសួរខ្ញុំថាចេតើនៅពេលដែលយើងជួបជាមួយនឹងអ្នកដែលចូលចិត្តនិយាយដើមយើងតើយើងគួរធ្វើបែបម៉េចសម្រាប់ពួកគាត់សម្រាប់ខ្ញុំណានៅពេលដែលបើសិនជានិយាយពីអារម្មណ៍របស់ខ្ញុំវិញបើអ្នកណាដែលចូលចិត្តនិយាយពីក្រោយខ្នងរបស់ខ្ញុំខ្ញុំឲ្យគាត់និយាយពីព្រោះការនិយាយដើមខ្ញុំអ្នកកំពុងតែចំណែនខ្ញុំបើសិនជាអ្នកស្អប់ខ្ញុំណាអ្នកនឹងមិនរំលឹកពីខ្ញុំទេតែអ្នកចំណែនខ្ញុំហីបើអ្នកនិយាយដើមខ្ញុំចាអ្នកធ្វើអត់បានដូចខ្ញុំអញ្ចឹងអ្នកនិយាយចោះសូមឲ្យតែនិយាយអ្វីដែលវាជាការពិតហើយវាមិនលឹះបើសិនជាអ្នកពលឹះអ្នកនិយាយអីដែលវាលឹះវាហួសហេតុធ
ធម្មតាទេអ្នកនិយាយទៅប្រាប់អ្នកម្នាក់ហ្នឹងអ្នកឯងនិយាយដើមខ្ញុំចឹងម្នាក់ហ្នឹងគាត់អាចនឹងយកមកនិយាយបន្តទៀតចា៎អញ្ចឹងសួរថាអ្នកនឹងទទួលបានលទ្ធផលអីបើសម្រាប់ខ្ញុំអ្នកធ្វើចោះនិយាយចោះនិយាយអីនិយាយទៅហើយខ្ញុំអត់ខ្វល់ទេប៉ុន្តែអ្វីដែលខ្ញុំត្រូវធ្វើវិញណាខ្ញុំត្រូវមកធ្វើឲ្យខ្លួនឯងកាន់តែល្អជាងមុនប្រសើរជាងមុនមានជាងមុនមានក្តីសុខជាងមុនវាជាការដែលធ្វើឲ្យខ្លួនឯងមានក្តីសុខសប្បាយចិត្តអត់ចាំបាច់ទៅប៉ះពាល់អីជាមួយនឹងអ្នកឯងនេះប៉ុន្តែអានេះខ្ញុំនិយាយក្នុងករណីដែរមនុស្សយើងរបៀបហាមិនសូវស្និទ្ធស្នាលហើយគេនិយាយពីយើងគឺក្នុងករណីថាអូគេមិនសូវស្គាល់យើងប៉ុន្តែបើស្និទ្ធស្នាលជាមួយនឹងខ្ញុំហើយមកនិយាយពីក្រោយខ្នងខ្ញុំស្និទ្ធស្នាលជាមួយនឹងខ្ញុំហើយលួចខំខ្ញុំអាហ្នឹងគេហៅថាការលួចខំនិយាយដើមអីហ្នឹងគឺខ្ញុំនឹងមានវិធីនៃការផ្សេងបែបនឹងសួរគាត់ត្រង់ត្រង់និយាយថានិយាយជាមួយគាត់ត្រង់ត្រង់មកថាហេតុអីបានធ្វើបែបហ្នឹងហើយបើសិនជាខ្ញុំនិយាយហើយខ្ញុំធ្វើវាហើយខ្ញុំទទួលបានលទ្ធផលអីជាមួយនឹងអ្នកឬមួយក៏ត្រូវបន្តចឹងនិយាយថារាប់អានគ្នាឬមិនរាប់អានគ្នាឬក៏ដើរចឹងខ្ញុំអត់ខ្វល់ទេប៉ុន្តែខ្ញុំបាននិយាយមួយនរឯងហើយអញ្ចឹងលើក្រោយទៀតពេលដែលខ្ញុំនិយាយហើយលើក្រោយទៀតនរឯងនៅតែបន្តការនិយាយនរឯងនៅតែធ្វើទៀតនឹងជារឿងរបស់នរឯងអត់មានពាក់ព័ន្ធអីមួយខ្ញុំទៀតទេអញ្ចឹងខ្ញុំគ្រាន់តែយកក្តីសុខដាក់ខ្លួនឯងខ្ញុំអត់ទៅលវេលវល់មួយនរឯងខ្ញុំអត់រើសយកពាក្យនរឯងយកមកឈឺក្បាលជាមួយនឹងខ្ញុំហើយខ្ញុំធ្វើតែខ្លួនឯងមានក្តីសុខសុខចិត្តបង្កើនសមត្ថភាពរបស់ខ្លួនឯងគ្រប់គ្រាន់អញ្ចឹងការដែលយើងធ្វើឲ្យមនុស្សដែលនិយាយក្រោយខ្នងយើងឈឺចាប់គឺយើងត្រូវតែមានក្តីសុខអរគុណចាចាយើងទៅមើលថាមនុស្សយើងវាអត់ដូចគ្នាឯងចាគាត់គឺថាគាត់ត្រូវទៅជេរគេវិញទៅវាយគេឬក៏ចាគាត់និយាយដើមគេវិញអូយចាប៉ុន្តែដូចយើងអីអញ្ចឹងចាចាយើងមានវិធីសាស្ត្រផ្សេងចាបើខ្ញុំយើងនិយាយនិយាយរំទៅគាត់និយាយយើងត្រឹមតែនៅលើតុកឬក៏លាញ់ទៀមកាហ្វេទៀមកាទៀវអីណាប៉ុន្តែបើនេះខ្ញុំវិញគឺនិយាយលើកញ្ចក់ទូរទស្សន៍តែអូយខ្ញុំអត់ទេនិយាយទៅខ្ញុំបើសិនជួបគេនិយាយដើមខ្ញុំខ្ញុំអឺបាទមែនតែនគេមើលមកថាខ្ញុំកាចបើតែតែយើងមានពេលណាទៅនិយាយនៅហាងកាហ្វេបើយើងនៅតែមុខទូទួលរហូតយើងនិយាយរំទៅយើងមុខកាមេរ៉ារហូតចឹងខ្ញុំនិយាយភាគច្រើនបើគេមកនិយាយដើមគេខ្ញុំស្ដាប់ខ្ញុំថាសុំតបបងខ្ញុំរឿងខ្ញុំដោះស្រាយអត់ទាន់អស់ផងខ្ញុំអត់ចង់ដឹងលឺរឿងគេផ្សេងមកក្នុងគូកបាខ្ញុំហត់តែណែនទៀតទេមិនទៅម៉ែណាហើយបើសិនជាកម្មមុនវិញមិនសល់លឺគេនិយាយដើមអីចឹងខោញសពុតតែមែនក៏អីមិនចឹងមិនបានមកនិយាយខ្ញុំចង់បើឥឡូវវិញតលាក់សពុតចោះអឺចាញ់ជីព្រះឈ្នះជីមីហើយខ្ញុំនឹងយកពលវិលារបស់ខ្ញុំយកទៅធ្វើការរស់ស៊ីដើម្បីចិញ្ចឹមជីវិតនាងខ្ញុំកូននាងខ្ញុំនិងអ្នកម្ដាយរបស់នាងខ្ញុំខ្ញុំអត់មានពលវិលាទៅតបតជាមួយនឹងបុគ្គលដែលគាត់មានមាត់អត់គម្របទេចឹងនិយាយចឹងណាអូយចាចាអូខេអរគុណចា៎ឲ្យសារពលវិលានៃកម្មវិធីរបស់យើងក៏បានរង្គើមកដល់ទីបញ្ចប់ហើយក្នុងវគ្គទី1នេះក៏សូមពលវិលាសម្រាប់បន្តិចសិនយើងនឹងបន្តតាមដានទស្សនាជាបន្តកុំទាន់បដូរប៉ុស្តិ៍ដោយសារតែវគ្គទី2នឹងមានភ្ញៀវពិសេសចាសស្ត្រីម្នាក់ដែលស្រស់ស្អាតហើយរឹមមាំចាសខណៈនេះសូមពរលាសម្រាប់បន្តិចសិន